អើយអ្នករត់ត្រីនៅបរាយមើលមកម៉ែអាថ្លែងហើយត្រីបាន3ដកទៀតដល់មាញ់មកផឹកដាញ់បានមក2ថ្ងៃហើយបានត្រីមក2ថ្ងៃហើយញ៉ាំមកទៀតហើយឆ្ងល់តែចើអេត្រីឆ្កែងជីមិនកើតសត្វត្រីមានឆ្អឹងអូបីដែរមានត្រីមកផ្លែណាយហើយស្មានថាអ្នកបងត្រីចំណាប់ចំនួនបងអន់ដូចតឯងដែរគេមានអាសាច់ស្ទឹងមានអាសាច់បដ ாய் ហើយមើលមកហើយអ្នកឆ្មាត់អីអត់ចេះបងទេអាយក្រសាតែញគ្រាន់តែកំរងតែញសណាញ់គ្រាន់តែកំរងតែញសណាញ់តាំងពីឆ្នាំប្រហែលឆ្នាំមុនឥឡូវមើលក្បាច់ចាប់ហ្នឹងមិនចេះបងទេគឺបងវាមិនបានត្រីតើណាតើណាតើណាទៅចូលនៅក្នុងដល់ស្វាយជើងដល់ខោមើសំដែងមួយមើងល់ដែរអាព្រះយេចាប់ត្រីរត់បាត់អស់ហើយនោះ